ជួបតាកាន់ Champion Back to Back Champion និង3 Champion ម្នាក់ឯងនៅក្នុងការប្រកួត Grand Final ទាំង4ប្រកួតរបស់គាត់សម្រាប់ See You Soon បាទគណៈពេលតែ2ជំហានទៀតទីរាល់ចឹងរ៉េបវងខូចវងតារារតនាកំពុងតែរ៉េបមែនបាទព្រោះដោយសារហ្គេមនេះគឺសំខាន់ខ្លាំងមែនទែនសម្រាប់ See You Soon ក៏ដូចជា The Royal Legend ផងដែរព្រោះដោយសារបើសិនជាផ្លាត់មួយហ្គេមនេះទៀតតែអាចនឹងធ្ងន់ធ្ងរបាទអញ្ចឹងយើងក៏លេងមកមើលជាមួយនឹង Team Comparison មក Early to Mid Game Potential គឺសម្រាប់ The Royal Legend 6.4 និង Messi Yusuf 4.8 Late Game Potential គឺ 6.8 ចូលនឹង 5.2 ដែលមិន Potential 4.4 ចំណែក Messi Yusuf ដែលមិន Potential មានរហូតដល់ទៅ 7.6 Survival Ability 7.6 សម្រាប់ The Royal Legend ក៏ដូចជា Messi Yusuf 6.4crowd control 6.8 ទល់នឹង 6.4 ទេអញ្ចឹងគឺប្រហែលហាយគ្នាទេសម្រាប់ crowd control បាទអ្នកទាំងអស់គ្នាយើងស្វាគមន៍មកកាន់ game នេះដែលជា game ទី6ដូចគ្នាបងដែរដែលអាចជា game ចុងក្រោយដែលយើងរកឃើញជាមួយនឹងម្ចាស់ជើងឯកនៃការប្រកួតរបស់យើងនេះគ្នាជាមួយនឹងវាផ្ដាច់ព្រោះទីរលីជាជាមួយនឹង See you soon មកទៅ Esmeralda flip flip គឺចាញ់មកដើម្បី counter ជាមួយនឹងឈាមសពី Angela យើងក៏លើកទៅមើលជាមួយនឹង The Royal Legend នៅខ្វះ2ជំហានទៀតគណៈពេលដែល game នេះគឺដូចជា best of one សម្រាប់ The Royal Legend អញ្ចឹងគឺគាត់ត្រូវឈ្នះឲ្យខាងដើម្បីទៅការបន្តជាមួយនឹងដំណើរជាមួយនឹង game ទី7របស់គាត់នៅក្នុងការប្រកួត Grand Final អញ្ចឹងក៏លើកជាមួយនឹងការបើកកម្លាំងទស្សនាជាមួយនឹងការប្រកួតដូចគ្នាមកដែរជាមួយនឹងភេសជ្ជៈរបស់យើងដូចគ្នាអញ្ចឹងអ្នកគ្នាកាន់មានជាមួយនឹង Sting ដូចគ្នាបាទមានដល់ទៅ3ឬជាតិយកមួយណាក៏បានដូចគ្នាផងដែរបាទបាទជាស្ដែងបងឆាគណៈពេលដែលពួកគាត់នៅតែបន្តធ្វើការ position set play របស់គាត់ម្ដងដែរត្រាភីនេះវាដូចជាត្រាភីនេះក្នុង game ទី5របស់គាត់អញ្ចឹងគណៈពេលដែល game ទី5ការ fail នោះគឺចេញមកពីការបើក front line នៅក្នុងការជិះការខុសថាយូទៅ top ពី shadow ច្រើនពេកគណៈពេលជិះលើកនេះ shadow គឺគាត់មានជាមួយនឹងការ combo ជាមួយនឹង Angela របស់ Ikey តែគាត់នឹងធ្វើរូបភាពដូច game មុនទៀតដែរទេបើសម្រាប់គាត់ដូចគ្នាបាទ wow 3 trap ទៅដែរពី See You Soon នឹងទៅជាងណាគណៈពេលតែមួយមានការ surprise ជាមួយនឹង Esmeralda counter chim saw របស់ Angela ដូចគ្នាផងដែរយានអវិជាមួយនឹង CC នៅលើ land នឹងទៅជាងណាដូចគ្នាជាមួយនឹង land ជាមួយនឹង Esmeralda គាត់នៅតែអាចកាត់ land បានដូចគ្នាបាទអ្វីដែលសំខាន់ Esmeralda របស់ Felix បើសិនថាយើងនិយាយទៅសេរីចាស់កាឡា Top 1 Cambodia ដែរណាបាទហៀមអែមដែរបាទជាមួយនឹងការ US Esmeralda មកនេះដូចគ្នាគណៈពេលដែល Vicky អាចនឹងមានដើម្បីក្នុងការបញ្ចេញទៅលើ Esmeralda របស់ Sorry M Felix ដែរទេគណៈពេលដែល Sorry M Felix game នេះជាមួយនឹងខាងក្រោមសូលអាយ៉ាយើងមិនឲ្យ Golden ប៉ះ Golden ចង់តែគ្នាដើម្បីឲ្យរំខានទៅកាន់គ្នាឲ្យធ្វើការ recall ទៅប៉ុន្តែបច្ចុប្បន្នវត្តមាន Total ធ្វើការ respawn មកគណៈពេលដែល Player Top Lane កំពុងតែការកាំង Lane គ្នាដើម្បីទៅការទាញយកល្បាល level 4ប៉ុន្តែយើងក៏លើមើល MP level 5 game មានអត្រា%រហូតដល់ 80% ក្នុងការយកជាមួយនឹងវត្តមាន Total មានពី MP The King មិនទាន់ចប់ទេគណៈពេលក្រែនសាល level 3តែម្ដងតើក៏អត់មានអត្ថប្រយោជន៍ដល់ការបោកទេគណៈពេលដែល Boxy level 3ដូចគ្នាដែរប៉ុន្តែយើងក៏លើមើល Shadow ម្ដងអន្តរកម្មជាមួយនឹងការជួយទៅដល់ Boxy Shadow របស់ការទេយកបានដល់ PMP នេះគេជាការជន់វាយតាមមានការថយជាមួយការដោះទៅតាមដល់ពីសំណាក់ Boxy បោះទៅវិញចូលស្ដានពីសំណាក់កណ្ដាលនេះវាយវិញទៅទីទៅតែ Felix គ្រាន់ធ្វើការមករំខានតែប៉ុណ្ណោះឲ្យក៏ដកថយវិញបាទមានការសើពីកណ្ដាលសាបាទដែលមានការដាក់ ultimate ដើម្បី save ទៅលើ teammate របស់គាត់គឺល្អខ្លាំងមែនទែនមិញបើសិនជាអត់មាន ultimate របស់កណ្ដាលសាទេអាចនឹងដាច់សមាជិករបស់ Diro ម្នាក់ឬមួយក៏ពីរនេះបាទសំខាន់កណ្ដាលសាបុកមិញហ្នឹងគឺខកគ្នាតែកឡាវិនាទីជាមួយនឹង Smash Purify ដែរមុនហ្នឹងគឺមានការខកដល់តែ2 skill តែមិញបើសិនជាបុកលឿនជាងទីកន្លែង purify ចាប់បដហើយបាទចាំពីលៀម purify នៅតែអាចទប់ចាប់ទៅជាមួយនឹងការបុកនៅតែអាច stop ជាមួយនឹង feeling បានមិញបើ stop អត់បានទេ kill នឹងកាត់ឡើងមួយហើយមួយទៀតនេះគ្នាឆាតទី1ជាមួយនឹងការយកបាន PC យូស៊ូនខណៈពេលតែមួយនេះគ្នាក្រុមទាំងពីរកំពុងតែបន្តជាមួយនឹង chant នៅក្នុងការលេងជាមួយនឹង game ទី6មួយនេះ late game ជាមួយនឹង Xia Thom Chieng ឬក៏ Mino Ben ហើយនឹងវៃសនា Thom Chieng ជាងអត់ដឹងទេគ្នា
បាទអញ្ចឹងនេះបងប្អូនអាច scan ជាមួយនឹងកូទៅដើម្បីមានឱកាសដើម្បីទទួលបានជាមួយនឹង epic skin ផងដែរប្រយុទ្ធដើម្បីអាណាចក្រគឺជាពាក្យស្លោករបស់ MPL KA ដែលឲ្យនិយមន័យទៅដល់កីឡាករប្រកួតដើម្បីកិត្តិយសខ្លាយជាកីឡាករល្អបំផុតនៅក្នុង MPL KA បាទអញ្ចឹងជាក់ស្ដែងវត្តមានក្រុមទាំងពីរគណៈពេលមួយជំហាននេះគឺមានសិទ្ធិសម្រាប់គាត់ខ្លាំងមែនទែនក៏រងចាំ team fight នៅកន្លែងទៅអាចយុទ្ធកាត់មកតែប៉ុណ្ណោះគណៈពេលដែលគាត់មិនព្យាយាមការ solo kill ឬមួយក៏ pick off ក្នុងការ rotation ក្នុងការវាយទេបើសម្រាប់គាត់គឺផ្ដោតទៅលើតែ team fight នៅកន្លែងអាចជិះទីតែប៉ុណ្ណោះ soul អាងមាន10 stack ចូលទៅដល់ទាត់យោទាត់យោតែម្ដងគណៈពេល cadenza ជិះមិនតោះវិញណាបតែមានការដល់ថយតែម្ដងពី cadenza ដល់បើកជាមួយនឹង skill ទេបើសម្រាប់គាត់បើកាក់ minion មួយបាទដើម្បីឲ្យ minion សមាជិករបស់ season ធ្វើការ hold មកបាទតសូលក៏មានកាកាមីនៀនដូចគ្នាចឹងបញ្ជានេះគឺមិនអាចជួយអីបានដូចគ្នាប៉ុន្តែមីនៀននៅតែបន្តរលផុតដៃជាមួយនឹងការហ្វាមពី EC នេះគ្នាចំខាងលើ SMA ចាប់ដើមវាយវិញជាមួយនឹង Felix ទៅលើ land របស់ Shadow នេះគ្នាបាទ early យ៉ា early game នេះដាក់សពីតកាន់ជាមួយនឹង Felix គណៈពេលឥឡូវ Felix គាត់មានជាមួយនឹង Wild គាត់ឈៀងការវាយវិញនេះគ្នាណាស្រុកពេលដែរយើងក៏លើកទៅមើលវត្តមាន Total ធ្វើការ respawn មកតែម្ដងជាមួយនឹង Hardcore ក៏ចូលជាមួយនឹង Soul ដូចគ្នាណាជាមួយនឹងការចេញ Farm បានលឿនសម្រាប់ Soul ជាមួយនឹង Rebate Hardcore បែបនេះគឺគាត់អាចងាយស្រួលក្នុងការយក10 stack របស់គាត់ដើម្បីធ្វើការឆោលវាយជាមួយនឹង Wiki មួយស្មើដោយមិនខ្លាចអស់ឈាមវត្តមានរបស់ Boxing Team ការចាញ់ Mega Dance សាខាពេលគេមើលលីនៅក្បែរនឹងខ្លួនឯងតែ MP លើមួយល្បាតទៀតជាមួយនឹង MP រីត្រេនៅទីយោបានជាមួយនឹងការទី MP ដល់មកទៅពី Boxing Team ការទី Fight ទៅជួយការកុំឲ្យយកជាមួយ Shadow យកបាន Soul តែការ Shadow ពីស្នា Ori Affiliate កាន់សាជាបន្តវិញតែជាមការដល់ជាមួយនឹង Dai ធំដើម្បីធ្វើការដកថយបានសម្រាប់បាត់បង់តែ Shadow មួយតែប៉ុណ្ណោះបាទ team fight មួយហើយមួយទៀតមួយទៀតជាមួយនឹងការថ្លឹងឌីមេក2 Mino ក៏ដូចជាថ្លឹងឌីមេក2រវត្តមានរបស់រាដែលគ្រាមផងដែរក៏ដូចជាវត្តមានរបស់អំពីគ្នាណាស់តែធំមែនតើនៅក្នុង team fight ជាពិសេសជាមួយនឹងឌីមេក Bane នៅពេលដែលយើង all in ជាមួយនឹង Bane Bane មានជាមួយនឹង True ឌីមេកការ pack skill ឡើង team fight ចំសាច់គឺឈឺមែនតើហើយមាន cover មាន RT របស់គាត់ដូចគ្នាមាន RT របស់ Mino មាន RT របស់ Wake Sana ដូចគ្នាហ្គេមនេះគឺពិបាកនៅក្នុងការលេងមែនតើជាមួយនឹងតារាដោះទៅបីធំនេះលេងដល់ទៅ3 game ដូចគ្នាបងណែហើយនេះ Rolexion នៅតែបន្តបាល់ជាមួយនឹង3ធំនេះដូចគ្នាបងចាំពីព្រាម game គឺ1ទៅនឹង0 kill objective 2ទៅនឹង0គណៈពេលដែលជាមួយនឹង goal lead 2.6 k goal ដូចគ្នាបាទគណៈពេលដែលយើងដឹងស្រាប់ហើយជាមួយនឹង game ទី5មុននឹងជាមួយនឹងវត្តមាននៃត្រិចឆ្នាំរបស់ MPD King គឺគាត់អាចងាយស្រួលការ retreat បានប៉ុន្តែស្របពេលដែលបច្ចុប្បន្នគឺគាត់ឈ្នះទាំង level តកាន់ជាមួយនឹងវត្តមានរបស់ Lin ទៀតទៅធ្វើឲ្យគាត់ game នេះគឺ easy ក្នុងការឈោចុច retreat យ៉ាងបានជាមួយនឹង active បានយ៉ាងងាយស្រួលតែម្ដងសម្រាប់ MP The King ជាមួយនឹងវត្តមានរបស់សមាជិកខាងក្រុម CU Zone ដាក់សពីតកាន់ Golden បន្ទាប់ពីបាន activity ទីនេះគឺមិនដែលធ្វើឲ្យជាមួយនឹង Wiki ឈោនៅក្នុង Golden មិនជាប់នៅក្នុង team fight ទេស្របពេលដែលមុននឹងជាមួយនឹង mini map សមាជិករបស់ CU Zone ក៏បានធ្វើការចូលទៅ contest ជាងការតំខាន់ជាមួយនឹងការណយទៅកាន់ជាមួយនឹងសមាជិករបស់ Duro ទៀតដូចគ្នាបាទអ្វីដែលសំខាន់នៅក្នុង game មួយនេះសម្រាប់ SMA របស់ Felix គឺធំខ្លាំងមែនទែនហើយបើសិនជាឈានចូលទៅដល់ late game គឺបាត់ប្របាកក្នុងការសម័យថាមាន hero ណាដើម្បីវាយជាមួយនឹង Felix ដាច់បើដូចថាគាត់មានជាមួយនឹង Purify បើសិនជាចូលមក combo ជាមួយនឹង Karok ហើយក៏ដូចជា Vexana ណាក៏ប៉ិតមែនប៉ុន្តែគាត់មានជាមួយនឹង Purify ហើយក៏មានជាមួយនឹង Ultimate ដើម្បីងាយស្រួលនៅក្នុងការ load ទៅជន់ជាមួយនឹង Xyzier បាទអញ្ចឹង game មួយនេះខ្ញុំគិតថាសម្រាប់ Felix last page ផលគាត់នេះគឺធំខ្លាំងមែនទែនបាទយ៉ាងណាមិញគាត់គិតថាមានក្រុមបុក cover តែនេះបាននិយាយអញ្ចឹងបើសិនជា Esmeralda នៅឆោកដាវីលទោះបីជាបាច់មាន Purify ក៏សុបាយនេះគ្នាដូចតែបុកអត់ជាប់ជាងអត់ stand ជូរទេអញ្ចឹងយើងជួយមើលជាមួយនឹង last page Esmeralda នេះនឹងស្រួល counter ទៅលើ Xyzier ដែរទេទៅទៅវិញជាមួយនឹងការប្រកួតរបស់យើងគឺចិត្តបានឃើញជាមួយនឹងចាស់ជាងឯនេះគ្នាបើសិនជាក្រុម The Religion មិនអាច comeback បាននេះគ្នាខណៈពេលនេះជាមួយនឹងខាង Sunner កំពុងតែ
ក្តៅខ្លាំងមែនទែនតែខាង D Roll Legend ហាក់ដូចជាស្ងាត់នេះគ្នាឥឡូវយើងឲ្យពួកគាត់បានលើកទឹកចិត្តទៅកាន់ Idol របស់ពួកគាត់ដូចគ្នាផងដែរសូមសម្លេងហូទៅកាន់ក្រុម D Roll Legend មួយមកបាទគណៈពេលដែលគិតថាមួយជំហានមួយហ្គេមនេះ Champion គឺបានទៅលើ CU ស៊ុនសូមសម្លេងស្វាគមន៍ទៅកាន់ CU ស៊ុនមួយមកអូម្នាក់មួយជំហានតែម្ដងបាទអ្វីដែលសំខាន់យើងក៏បានឃើញដែរព្រោះដោយសារហ្គេមនេះគឺជាហ្គេមទី6សម្រាប់Diro Region គាត់រៀងសម្ពីបន្តិចដែរព្រោះដោយសារបើសិនជាបាត់បង់មកហ្គេមនេះCU ស៊ុននឹងក្លាយទៅជាម្ចាស់ Champion Season ទី6របស់យើងផងដែរ MPL KH Season ទី6ក៏ដូចជាបានទទួលជាមួយនឹង record មួយទៀតបាទ Back to Back Champion បាទអត់ឲ្យចាញ់ជាមួយនឹង Flash ទេហើយបូករួមជាមួយនឹងបានចំនួន3ត្រកភីផងដែរបាទ3ពីតែម្ដងសម្រាប់ CU ស៊ុនបាទតែអ្វីដែលសំខាន់ Diro Legend ក៏មិនទាន់បាត់បង់ឱកាសនៅក្នុងការដណ្ដើមជាមួយនឹងកៅអីដើម្បីលេងនៅក្នុងហ្គេមទី7ដែរបាទចឹងឯងគេក៏អាចធ្វើការ scan ជាមួយនឹង code ដែលមាននៅក្នុង screen បានដើម្បីមានឱកាសទទួលបានជាមួយនឹង epic skin បាទអញ្ចឹងគណៈពេលដែរកីឡាករមិនថាខាងក្រុម CU ស៊ុនក៏ដោយមិនថាខាងក្រុម Diro Legend ក៏ដោយពួកគាត់សុទ្ធតែមានសម្ពាធ CU ស៊ុនក៏គាត់នៅតែមានសម្ពាធព្រោះអីមួយជំហាននេះគឺជាជំហាននៅក្នុងការលើកចកាន់ Champion របស់គាត់គឺគាត់ត្រូវធ្វើឲ្យបានល្អចោះជាងហ្គេមមុនៗរបស់គាត់ប៉ុន្តែអ្នកសម្ពាធខ្លាំងនោះគឺ Diro Legend ក្នុងពេលដែលពួកគាត់ត្រូវតែដាច់ខាតនៅក្នុងការយកឈ្នះហ្គេមមួយនេះដើម្បីបន្តជាមួយនឹងក្តីសង្ឃឹមរបស់គាត់ 50% បន្ថែមទៀតដើម្បីឲ្យឈ្មោះទៅកាន់ Champion របស់គាត់បាទអញ្ចឹងដាច់ខាតហ្គេមនេះ Diro Legend ត្រូវតែឈ្នះក្នុងពេលដែល CU ស៊ុនក៏ដាច់ខាតត្រូវតែឈ្នះខ្លួនឯងអញ្ចឹងក៏មានសម្ពាធសម្រាប់កីឡាករ player រីខ្លួនតែម្ដងបាទអញ្ចឹងយើងក៏មិនដឹងដូចគ្នាខណៈពេលដែលកម្ពុជារបស់យើងក៏យើងព្យាយាមធ្វើម៉េចសម្រាប់សម្លាញ់ឲ្យបានក្រុមដែលខ្លាំងជូនជាមួយនឹង MPLK របស់យើងនៅក្នុងការធ្វើបានល្អនៅក្នុងការប្រកួត MSC ខាងមុខដូចគ្នាតែមានប្រាក់រង្វាន់សរុបច្រើនខ្លាំងមែនទែន3លានលេខ1 1លានគឺច្រើនខ្លាំងមែនទែនដូចគ្នាបាទបើសិនជា1លានហ្នឹងចូល3លានហ្នឹងចូលទៅយើង3នាក់ម្នាក់1លានមិញណាបាទស្រកបាទស្រមៃឯងស្រមៃស្រមៃឲ្យចាប់អេឥឡូវបើស្រមៃដល់3លានព្រោះលេខ1បានតែ1លានណាអេបាទបាទលេខ1តិចតួច1លានណែបាទជើងយកដឹងដល់គ្នាដោយសារតែក្តីស្រមៃនឹងនឹងមុខពួកគាត់ខណៈពេលដែលពួកគាត់គឺខំប្រឹងតាំងពីការប្រកួតតាំងពីដំបូងមកដូចគ្នាប៉ុន្តែអីដែលយើងនឹងស្មានមិនដល់គឺជាមួយនឹងវគ្គ play off មួយនេះ CU ស៊ុនគឺកាច់យកតែមែនតែនម្ដងយេបហើយគុណនឹង10នៃ CU ស៊ុនដែលយើងឃើញនៅ regular season បាទយ៉ាងណាមិញក៏ play ជាមួយម្ចាស់ sponsor របស់យើងដូចគ្នាដែរគឺ Tikno ជាមួយនឹង smartphone Tikno Pova 6 Pro 5G និង Tikno Pova 6ជាទូស្ថាប័នដៃដែលមានសមត្ថភាពខ្លាំងក្នុងការលេង game smooth ជាមួយនឹងប្រទេស chip រលូនរហូតដល់ 5G chip set and នោះក៏ដូចជាជាមួយនឹងអេក្រង់រលូនរហូតដល់ 120Hz AMOLED display ដែលមានទំហំ RAM រហូតដល់ 12GB អាច upgrade ថែម 12GB បន្ថែមទៀតគឺ 24GB ក៏ដូចជាថាមពលថ្ម 6000mAh សាកថ្មលឿនដោយរន្ទះ 70W បាទតម្លៃយ៉ាតម្លៃក្រោម$300គឺងាយស្រួលមែនទែនសម្រាប់អ្នកដែលគាត់ជា gamer ធ្វើការទិញជាជាផ្សេងក៏យើងមិនផ្លេចជាមួយនឹងអ្នកដែលនាំមកជូនកម្មវិធីរបស់យើងនេះគ្នាជាមួយនឹង Sting ចម្រាញ់ស្មារតីបង្ការជាមួយនឹងភាពស្មារហាប់ចាប់យក Sting ឥឡូវនេះដែលមានរហូតដល់ទៅ3ឬ7អ្នកដល់គ្នាឃើញអ្នកខ្លះចាត់ចិត្តជាមួយនឹង Sting ក្រហមអ្នកខ្លះចាត់ចិត្តជាមួយនឹង Sting ពណ៌លឿងចំណែកឯ Sting ដែលចេញថ្មីគឺពណ៌ខៀវដូចជា Blueberry មានរសជាតិឆ្ងាញ់ចាប់ចិត្តនេះគ្នាដើម្បីទទួលបានព័ត៌មានបន្ថែមនៃការកំសាន្តផ្សេងៗកុំភ្លេចចុច Line នៅ Follow Page Sting Cambodia បាទយើងក៏មិនភ្លេចជាមួយនឹង Smart ជាប់គម្រោង Smart ល្អអ្នកនឹងមានឱកាសបង្វិលកងឈ្នះជាច្រើនរៀងរាល់ថ្ងៃបដូរមកប្រើជាមួយនឹងគម្រោង Smart ល្អ Data ប្រចាំសប្តាហ៍ប្រចាំខែឥឡូវនេះគម្រោង Smart ល្អ Data 1.5 ត្រឹមតែ1.10
$1.5 ក្នុងមួយសប្តាហ៍ទទួលបានជាមួយនឹងអ៊ីនធឺណិតរហូតដល់ទៅ 15GB បាទមិនភ្លេចដែរជាមួយនឹង ABA គឺជាធនាគារឈានមុខគេបងអស់ស្រុកនៅប្រទេសកម្ពុជាជាមួយនឹង ABA XMLBB Mastercard Limited Edition អ្នកនេះរំបើកានេះអ្នកនេះអាចទទួលបានឱកាសក្នុងការឈ្នះជាមួយរង្វាន់ទស្សនាការប្រកួត MPLK រដូវកាលទី7របស់យូរ៉ូទៅដល់100សម្បត្តិអ្វីដែលកាន់តែពិសេសនោះគឺអ្នកនេះក៏អាចប្រកាសទទួលបានឱកាសក្នុងការឈ្នះជាមួយសម្បត្តិទស្សនាការប្រកួតកម្រិតពិភពលោក M6 Championship នៅប្រទេសម៉ាឡេស៊ីចំនួន1រង្វាន់សម្រាប់មនុស្ស2នាក់សម្រាប់ការសំណាយផ្សេងៗនិងការស្នាក់នៅខាង ABA ជាអ្នករ៉ាប់រងទាំងអស់យ៉ាមកសម្បត្តិបាន2នាក់អយ៉ាបងបើទៅម្នាក់ឯង lonely បាញ់ខ្ញុំឈ្នះខ្ញុំនឹងទៅជាមួយនឹង six shoot ណែដូចគ្នាដូចគ្នាអញ្ចឹងមិនគេអត់ឲ្យឈ្នះអញ្ចឹងមិនគេអត់ឲ្យឈ្នះអូចុះអញ្ចឹងក៏ប្លែកដូចគ្នាក៏យើងតែងទៅនាំមកនៅជាមួយនឹងដៃគូ sponsor អូអញ្ចឹងហ្គេមរបស់យើងក៏បានចូលមកកាន់ក៏ប្រកួតវិញដូចគ្នាផងដែរជូនផងសំណាងល្អទៅកាន់ក្រុមទាំង2បាទគណៈពេលនេះបន្តពី An Pulse វិញជាមួយនឹងការដាក់សពីនៅ Premier League ដដែលទីពីស្នាក់ season នៅតែបន្តធ្វើការសំខាន់ទៅកាន់ Reroll Legend បន្តែ Reroll Legend ជាមួយនឹងការចង់ cover ជាមួយនឹង T1 Turret មួយនេះគឺមិនឲ្យ season book នេះស្រួលទេបើសិនជាបាត់បង់ T1 Turret នៅ Premier League គឺជាការដាក់សម្ពាធទៅកាន់ជាមួយនឹង Reroll Legend ហើយ Reroll Legend មិនអាចធ្វើការ control ជាមួយនឹង Burr របស់ខ្លួនឯងបានស្រួលទេបាទ Premier League វាគឺជា land មួយដែលស្រួលតែគេប្របែកនឹងចូលប្រទីយរបស់យើងហើយបាត់ទៅផ្លូវផ្សេងទៀតដូចជា Burr Kill ឬក៏ Burr Com បាត់បង់ Premier League គឺឯងនឹងខុសថ្នាក់ដែរនេះ Golden to Golden ខុសគ្នាតែ500លុយទេអុយខុសគ្នាច្រើន500លុយបាទត្រឹមតែ6នាទីព្រោះដោយសារបច្ចុប្បន្នការបើសិនថាយើងមើលទៅសម្រាប់ Season បានតែមួយ kill ទេប៉ុន្តែ flow នៅក្នុងការលេងរបស់គាត់សឹងតែថាដើរ counter ហ្នឹងឯង counter សឹងអស់ហើយហ្នឹងបាទ soul ជាមួយនឹង stack របស់គាត់គឺច្រើនដែលបានប្រកាសទាត់ជាមួយនឹងការបញ្ចេញ damage បាល់ភ្លើងនៃ critical chat នៃ critical damage របស់គាត់កាន់តែច្រើន Felix ចាប់បានធ្វើការនាំជាមួយនឹងវត្តមានរបស់ Soul Crush Boxy រំជាមួយនឹងបុតញីកែជើងរបស់បងជីដេវីដែរបាទភ្លាមភ្លាមមានការ recall មួយដែរគ្នាក៏មានការហូពី fan របស់ Sooner ដែរគ្នាតែភ្លាមភ្លាមជាមួយនឹង game គឺមិនតាន់បញ្ចប់នោះទេរូបភាពយ៉ាងណាក៏ដោយពួកគាត់ត្រូវតែខំប្រឹងអស់លទ្ធភាពដែរគ្នាដើម្បីយកជាមួយនឹងលទ្ធផលល្អជូនក្រុមរបស់គាត់ដែរគ្នាបាទយើងក៏មិនដឹងដែរគ្នាផងដែរជាមួយនឹងកៅអីនៅក្នុង season នេះគឺទៅកាន់ MSC បាទ total គ្រាន់ធ្វើការលោលេងជាមួយនឹងអារម្មណ៍ total ដើម្បីឲ្យ total ចេញនឹងចូលតែប៉ុណ្ណោះប៉ុន្តែវត្តមានលីនដូចជាមិនចង់លោលេងទោះបីចាញ់គេរហូតដល់2ដបយ៉ាងណាក៏ដោយ Shadow combo គ្នាជាមួយនឹង IG សូមធ្វើការជួយខ្លួនដើម្បីការញ៉ាំវាយទៅដល់ខាងពេលវត្តមានរួមធ្វើការកាំងជាមួយនឹង total បន្តិចក្លេបើជាមួយនឹង MP ក៏មកដល់អាចធ្វើការបោកត្រីឆានដើម្បីការជួយរត់ D3 លេខបាត់យកជាមួយនឹង MP នេះគេញ៉ាំការញ៉ាំវាយយកតែដល់ទៅកាន់លីនលីនឯងគ្រោះថ្នាក់បរិយាកាសបរិយាជាមួយនឹងវត្តមានលីនបុកជាមួយអាចទៅពីកដែនសាជុំតាមតែមានការថតវិជ្ជាមានការបោកអត់មានតែដល់ពីស្នាវីគីដើម្បីការញ៉ាំវាយតែវីគីមិនអាចទៅកាន់មានដើម្បីក្នុងការវាយទៅលើខាងក្រុមស៊ីស៊ូទេសូរីអេហ្វលីកដើរគ្វីគាត់សក់របស់គាត់យ៉ាងសប្បាយរីករាយជាមួយនឹងការអត់មានដកថយចេញក្រៅសំខាន់ damage របស់ខាង The Roll Legend គឺគាត់អត់ទាន់មានជាមួយនឹង damage ក្នុងខាងការផ្ដាច់ទៅលើស៊ីស៊ូទេបាទហ្គេមមួយហ្នឹងគឺគាត់បើសិនជានៅតែបខំនៅក្នុងការចង់បើកជាមួយនឹង team fight ទៀតគឺមានតែភាគរយចាញ់គឺខ្ពស់ខ្លាំងមែនទេយ៉ាគណៈពេលដែលបាត់បង់ជាមួយនឹង T1 Trainer នៅ Plum Island ជាមួយនឹង Burr របស់គាត់មិនអាច control បានទេពី The Roll Legend បាទអញ្ចឹងអ្វីដែលគាត់នេះក៏គាត់ដឹងដូចគ្នាថាគាត់ទៅរងចាំ damage MM របស់គាត់ទៅកាន់ late game គឺជាមួយនឹង Hero Xia ប៉ុន្តែយ៉ាងណាវិញ communication ក្នុងការយក objective មិនយល់ឃើញម្នាក់ចង់ចូល retreat នៅពេលដែល flick box ជិតបាត់ចាំងឥឡូវហើយទៅទៅវិញពីនឹងដាក់ជាមួយនឹង Roamer ទៀតគណៈពេលដែល Vicky បង RT Boy គាត់ដឹងដូចគ្នាថា damage របស់គាត់មិនទាន់គ្រប់គ្រាន់នោះទេអូ Golden to Golden ដាច់លុយគ្នាច្រើនមែនទេ1500អូអូ1500បូកជាមួយនឹង i team critical ចេញមកពី Burst Cup Fury និង Hard Score បូកមួយ passive dog stack របស់គាត់បន្ថែមទៀតជាមួយនឹង Shadow ទៅវិញមាន spell long ក៏ត្រូវចាយពេលវេលាដើម្បីតែការដកថយមកវិញដូចគ្នា
បោះអញ្ចឹងជំរុញថាហ្គេមនេះនឹងមានលេតហ្គេមដែរទេនៅពេលដែលយើងរើសត្រាស់លេតហ្គេមគឺជាត្រាស់ដែលយើងខ្លាំងឌីមេកអត់ដល់គេអឺលីយើងត្រូវរត់រហូតដល់គេប្រកាសធីមហ្វាយតាមការបោកចូលតាមបាទីបាញ់យកតាមនោះនេះទៅទៀតហើយជាមួយនឹងក្រកកន្ត្រូលដេញវាយខំបូពីស៊ីយូស៊ូនគណៈពេលនឹងហ្វីលីជួបជាមួយនឹងស្តាន់បាត់ហើយប៉ុន្តែនៅធ្វើការដេញវាយបន្តទៀតជាមួយនឹងការតែមេតៃយើងលើបោកជួនសោមបានបងហើយជាមួយនឹងចាំបោកជាមួយការដេញវាយយ៉ាងដល់ទៅការបោកស៊ីបន្តទៀតតែមានការយកបាល់កដេលសាមួយពីរ៉ាល់អូមែនទេនៅទៅជាមួយជួយនឹងការប្រៃបានជួយនឹងវិកគីបន្ថែមទៀតបាទពីកាសពីអីបើក្រហមមកវាយនេះគ្នាមកដែរពីអាំពីគីហ្វាមកលឿនយកជំនួយរបស់គេមកស្ប្រៃនេះគ្នាមកដែរគ្នាពេលទៅមួយលោតនឹងរីស្ប៉នតែចាំងកលើទៅចាំងកលើដាក់គ្នាដល់ទៅ3 level retribution ទៅពេលដែរ level ស្មើ retribution ឈ្នះជំនួយអាំពីនេះទេចូលដាច់3 level នឹងតែជាណានេះគ្នាគ្នាពេលទៅមួយបេនមាន design control ជាមួយនឹងចាំងកលើនេះគ្នាដែរសារការដាក់ជំនួយអាទីបកគាត់នេះគំលេចជាមួយនឹងកម្រង smart ល្អ data 1.5 ដែលនៅនេះចំណាយតែ1.5 ដុល្លារតែប៉ុណ្ណោះជាមួយនឹងបាន data ជាច្រើនដើម្បីភ្ជាប់ complete screenshot យកជាមួយនឹង like code ដើម្បីភ្ជាប់ដូចគ្នាបាទគណៈពេលអីគេមកជាមួយនឹងបច្ចុប្បន្នឱកាសក្នុងការយកជាមួយនឹងវត្តមានអាចជាមួយនឹង lot នេះពី Royal Chan លុះត្រាតែ YMP The King ដាច់តែប៉ុណ្ណោះដោយសារតែ level ធំមែនទែនជាមួយនឹង game នេះគណៈពេល MP The King ក៏ដំរៀបខ្លួនដើម្បីទៅកាន់បន្ទុះជាមួយនឹង level 14មកថែមទៀតដូចគ្នាដែរ Vicky ខាងក្រោយបោះទៅពេលពីគេដល់សាធ្វើការ cover គណៈពេលវិកដល់ទៅការនឹងវាយជាមួយនឹង Vicky ជួយបានធ្វើ Vicky គេដល់ជាមួយនឹង solo មែនទែនជាមួយនឹង game នេះ Boxy កាំងជាមួយនឹង Lin គណៈពេលដែលសាធ្វើការដល់ថយដូចគ្នាដែរវត្តមានរបស់ Boxy ឃើញមក Shadow Shadow ចូលខ្លួនខោបោះពី IQ ជាមួយការនឹងវាយដល់ជាមួយនឹង Ultimate ដល់វាយ Shadow តែ Shadow ហៅជើងបោះជាមួយ Spy Long ដល់វាយដល់ទៀតដល់ជាមួយការសុខគេវាយយកជាមួយនឹង Shadow គេមិនដល់សុខទៀតប្រា Shadow មួយ IQ ជាអ្នកបន្តទៀតចាគឺដូចជាមានកាអូបាប៉ូស៊ីសិនផងហ្វាយប៉ូស៊ីសិនផងពីគីនេះគ្នាមុននឹងជំនការចង់វាយយកជំនការខាងក្រោមជួនមួយជួបបាទគណៈពេលដែលចង់ធ្វើការវាយគ្នាប៉ុន្តែមើលទៅហ្វីលីកហ្គេមនេះគឺគាត់ដឹងហើយជំនឿរមេតែចេញមកវីលីនមិនគ្រប់គ្រងក្នុងការបដាជំនឿគាត់ទេបាទគណៈពេលដែលវាគីមិននេះគឺមានការអូវើប៉ូស៊ីសិននៅពេលដែលកណ្ដាលបុកជួយគាត់បាច់ជីភ្លិកទៅខាងស្ដាំទៅវិញនេះគ្នាបាទសិនគាត់ភ្លិកមកទៀតគឺអាចនៅលើនេះគ្នាគណៈពេលដែលមានការ fail communication នេះគ្នាអូត្រីឆ្នាំទៅលីនក៏ស្លុយដូចគ្នាដែរ ultimate 2 trophy emily ក៏មកដល់គណៈពេលទម្លាក់កបិតមួយពីរ៉ាដើម្បីតែចេញក្នុងការផោកគណៈពេលដែលធ្វើឲ្យសមាជិករបស់រីរ៉អស់ឈាមច្រើនមែនទែន Lord ក៏បានមកដល់នេះគ្នាពីសេយូស៊ូនផងដែរបាទវីគីឈោនៅខាងក្រោយគណៈពេលស្គីទី1មកដល់ដេញវាយជាមួយនឹង Shadow បន្តទៀតជាមួយនឹង Shadow អញគ្រោះថាជួបខ្លួនខោបោះជួយ Shadow តែ Shadow បាត់បងបាត់ហើយវត្តមានឡុតដល់មិនទាន់មកដល់ផងបាត់បង Shadow សល់25វិនាទីដើម្បីការ Respawn គណៈពេលឡុតដល់មកគឺអន្តការ Defense ចូលតែទេស្របពេលដែល Minion ធ្វើការត្រកមកផ្ទុះជាមួយនឹង Sierra Red ខ្ញុំពេលយីក៏លើមកជាមួយនឹង Tank កណ្ដាលសល់ការទាត់ពី Damage ដែលចេញពី Soul គឺអាចធ្វើការយកបាន T3 Red បានពីសេយូស៊ូនដាច់ 9k ចុច2គណៈពេលដែលយីក៏លើមកជាមួយ Roll Legend មានស្ពីខ្លាំងទេតែ Lin Phi កម្មការចូលត្រដើម្បីការធ្វើវាយយកជាមួយនឹង Boxy Boxy អាចបោកតែទេក្រាប់ពីគាត់ដល់អាត្មេនដេញវាយដល់ជាមួយការដល់ថយបោកជាមួយអាត្មេនពីវិគីដើម្បីការជួយគណៈពេលត្រីឆានរបស់ MP កំណត់ដូចគ្នាជួយការវាយយកបាន T3 Red ពីជាមួយការប្រាច់បានដូចគ្នាជាមួយការយកបាន200កដេសាកមែនដូចគ្នាបន្តសល់300តែម្ដងអាចធ្វើការ Defender ចូលតែជាមួយការវាយចាស់សត្វទៅដល់ PC យូស៊ូនជួយការវាយចាជាឡែកនៃការប្រកួតអភិអលគេនៅការទី6គឺបាទគ្រប់សេជូសូនបានដល់ Champion ទៅកាន់ជាមួយនឹង